បាទអញ្ញាតនិងជម្រាបសួរបាទទៅដល់ពុកម៉ែបងប្អូនដែលតាមដានបាទពី page បាទមេងគីមទិញលក់ឡានពុកម៉ែបងប្អូនណាបាទមកដល់ថ្មីមួយគ្រឿងទៀតហើយបងប្អូនបាទប្រភេទបាទ OX 300បាទឆ្នាំ02 V6 ប៉ុង1បងប្អូនបាទប្រភេទឡានស្អាត full ពេញតែម្ដងបងប្អូនណាបាទពណ៌ផ្សែងបរិយពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទមានចំណាប់អារម្មណ៍ចង់បានបងប្អូនអាច call សាកសួរបានបាទតាមលេខទូរស័ព្ទខាងក្រោមវីដេអូពុកម៉ែបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនមើលឡានមកជុំទៅបាទមុខក្រោយអីអត់មានបុកប៉ះអីទេពុកម៉ែបងប្អូនបាទធានាជូនបាទឯកសារគ្រប់ម៉ាស៊ីនប្រអប់លេខអេមបាទទឹកថ្នាំស៊ីនមកជុំពុកម៉ែបងប្អូនណាបាទមានលេងឈ្នន់ជន់ឈ្នន់ជន់ពីហ្គាលើបាទតទឹករួចជាស្រេចអស់ហើយបងប្អូនបាទ UV ហើយមកជុំហើយបងប្អូនណាបាទក្រុមមេដៃទ្វាររួចជាស្រេចបាទយ៉ាន់សវកកង់អីថ្មី4គ្រាប់ហើយពុកម៉ែបងប្អូនបាទមើលផ្នែកខាងក្រោយវិញបាទខាងក្រោយនេះអត់មានបុកប៉ះអីទេពុកម៉ែបងប្អូនណាបាទ stop ក្រោយអីបាទបាទឡើង02រួចជាស្រេចអស់ហើយបាទ stop ហ្នឹងគឺនៅសនំសិនបងប្អូនណាបាទ stop សិនតែម្ដងពុកម៉ែបងប្អូនបាទបាទក្រោមអីខ្ចីហ៎ពុកម៉ែបងប្អូនអើយឡាននេះខ្ញុំទៅមិនកាត់ទេបងប្អូនណាបាទមិនតន់ដល់ផ្ទះទេតែថតបង្ហាញជូនពុកម៉ែបងប្អូនមើលបាទបាទនេះបងប្អូនបាទស្រស់ស្អាតណាស់ពុកម៉ែបងប្អូនអើយមកជុំឡានឆ្វេងស្ដាំបាទគឺស្អាតហ្មងអត់មានប៉ះពីអីត្រង់ណាទេពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលនៅតាមបណ្ដាខេត្តពុកម៉ែបងប្អូនអាច call សាកសួរបានបាទតាមលេខទូរស័ព្ទខាងក្រោមវីដេអូឬពុកម៉ែបងប្អូនបាទចង់ទិញដាច់វៃដូរំលោះបាន25ខេត្តក្រុងពុកម៉ែបងប្អូនណាបាទខាងខ្ញុំសិក្សាជាមួយធនាគារពុកម៉ែបងប្អូនណាបាទបាទអញ្ចឹងពុកម៉ែបងប្អូនមើលផ្នែកខាងក្នុងវិញបាទមកមើលខាងក្នុងវិញពុកម៉ែបងប្អូនបាទនេះបាទខាងក្នុងបាទខាងក្នុងស្អាតណាស់ពុកម៉ែបងប្អូនអើយខាងក្នុងបាទអេមបាទអញ្ចាំងទ្វារអញ្ចាំងអីគឺដូចថ្មីបាទមានប្រវត្តិប៉ះពីអីទេបាទជាងទ្វារអឺស្បែកអីបាទគឺអត់មានរហែកអត់មានអីទេបងប្អូនណាបាទអត់ស្លេកស្លក់អីទេបាទជាមួយតាបឡូអីគឺនៅភ្លឺរលោងតែម្ដងពុកម៉ែបងប្អូនបាទកាមេរ៉ាក្រោយរួចអ៊ីស្រាច់បាទដបោនេះបើកគឺនៅដំណើរការបងប្អូនណាបាទ touch laser ពុកម៉ែបងប្អូននេះ touch laser បាទ touch laser តែម្ដងបងប្អូនខាងក្នុងគឺថ្មីបាទស្រោមពូកអីបាទអេមបងប្អូនអើយបាទក៏អីចុចបាទនេះបាទកលៀតបាទកលៀតអីបងប្អូនមើលត្រួសត្រាសទៅលកែតអីគឺនៅមួយជុំបាទនេះមកមើលខាងក្រោយវិញបាទមើលតាគៀកខាងក្រោយបាទតាគៀកខាងក្រោយអីបងប្អូនណាបាទអត់មានបុកប៉ះអីទេបងប្អូនបាទទឹកថ្នាំគឺនៅស៊ីនបាទលកែតបាទស៊ីនបាទគឺភ្លីអីគឺនៅស្អាតពុកម៉ែបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនដែលជា fan បាទ OX 300ពុកម៉ែបងប្អូនមកមើលឡានមួយគ្រឿងនេះទៅមិនខុសបំណងទេបងប្អូនណាបាទតម្លៃតែ11ជាងទេពុកម៉ែបងប្អូនបាទបាទកលេចមើលតាគៀកខាងស្ដាំបងប្អូនណាបាទតាគៀកខាងស្ដាំវិញបាទថ្មីហ៎បងប្អូនអើយបាទឡានបាទមើលតាគៀកបាទឡានថ្មីម្ចាស់ប្រើថែបងម៉ែបងប្អូនណាបាទទឹកថ្នាំស៊ីនបាទភ្លីអីស៊ីនបងប្អូនណាបាទភ្លីគឺអត់មានប្រវត្តិប៉ះពីអីទេជាមួយនឹងជាងទ្វារអីគឺនៅស្អាតបងប្អូនបាទនេះកលៀតទ្វារអីអត់មានពុកច្រេះអីត្រង់ណាទេពុកម៉ែបងប្អូនណាបាទសាច់បាតអីបាទធានាជូនបាទអត់មានប្រវត្តិប៉ះពីទេឡាននេះបាទបាទមកមើលទ្វារខាងស្ដាំបាទផ្នែកខាងមុខវិញបាទនេះកែងទ្វារបងប្អូនណាបាទកែងទ្វារគឺនៅសនំស៊ីនតែម្ដងបងប្អូនណាបាទកាយ៉ាវអីអត់មានខូចមកប្រឡោះណាទេពុកម៉ែបងប្អូនបាទជាងទ្វារអីអេមបាទជាងទ្វារបាទខាងក្នុងអីបាទនេះខាងក្នុងបាទមកលុកដៃជាកូតមកលុកអីបាទស្អាតដល់ពុកម៉ែបងប្អូនអើយបាទពុកម៉ែបងប្អូនបាទស្អាតមែនតើបាទខាងក្នុងកលៀតអីបាទអេមមែនតើបាទនេះមកលុកម៉ាស៊ីនពុកម៉ែបងប្អូនបាទម៉ាស៊ីនថ្មីឯពុកម៉ែបងប្អូនណាបាទម៉ាស៊ីនមិនទាន់លាងទេពុកម៉ែបងប្អូនបាទទើបនឹងកាត់បានថ្មីថ្មីទេមិនទាន់រៀបចំទេបាទកលៀតស្អាតគឺឡានថ្មីតែម្ដងបងប្អូនណាបាទគល់បូមគល់អីបាទអត់មានខូចបញ្ជួយខូចអីទេបងប្អូនណាបាទសវោប្រាំងអីអេមបាទសាច់ធ្នឹមបងប្អូនណាបាទសាច់ធ្នឹមបាទលកែតលេខកូដអីនេះលេខកូដអីនៅបាទសាច់ថ្នាំលេខអីបាទ ABS អីគឺនៅដំណើរការបាទនេះបាទជាមួយនឹងចង្គៀងបាទចង្គៀងនេះគឺនៅសនំស៊ីនទេពុកម៉ែបងប្អូនណាបាទនេះបាទឡាសើបងប្អូនបាទដុំឡាសើបាទចង្គៀងរេបាទបាទបាទអញ្ចឹងមុននឹងបញ្ចប់បាទសូមអរគុណដល់ពុកម៉ែបងប្អូនបាទតាមដានរាល់ការផ្សព្វផ្សាយបងប្អូនណាបាទជួយ follow page share comment ពុកម៉ែបងប្អូនណាបាទសូមអរគុណនិងជម្រាបលាពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនចង់បានឡានស្អាតស្អាតធូធូពុកម៉ែបងប្អូនអាចតាក់ទងមកតាម page មេងគីមទិញលក់ឡានពុកម៉ែបងប្អូនណាបាទសូមអរគុណនិងជម្រាបលា។